អ្នកធ្វើអ្នកថាអ្នកធ្វើពិបាកណាស់ខុសស្រឡះពីអ្នកថាខំប្រឹងធ្វើយ៉ាងណាពាក្យប្រហាននៅតែមានអ្នកថាមិនធ្វើអ្វីប្រឹងជេរស្ដីទៀងបំពេញអ្នកធ្វើទំនេរគ្មានអ្នកថាហ៊ានថ្កោលកំហុសខ្វះខាតលែងមានពិតប្រាកដកំណត់គិតផងចុះគុណស្រ័យកំថ្កោលទោសត្រូវនឹងខុសមានគ្រប់គ្នា អ្នកធ្វើបានជាក់ស្ដែងផលនោះឯងតែទៅជាប្រយោជន៍ជូនគ្រប់គ្នាគ្រាន់បើជាជាងអ្នកថាអ្នកថាគ្មានអ្វីសោះគ្មានទាំងអស់តែហានខ្លាំងពូកែតែខាងថាផលនោះនៅគឺទៅទេ